ង្គលពួងចូលមានដល់អ្នករកខាន់សពទេវតាសូមទេវតាទាំងអស់បីបែរសានៅអ្នកសំកញ្ញាដៃបាត់មាត់ទិវេនៈដោយអនុភាពនៃពធនពួងសពសង្ឃាអនុភាពវេនៈដោយអនុភាពនៃប្រសង្ឃពួងសទាសោថៃពវន្តតេសួស្តីទាំងឡាយបានសពការសពវេលាអ្នកទាំងឡាយទាំងបរទាំងស្ត្រីទៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសោកចូលចម្រើនក្នុងរពុទ្ធសាសនាចូលបង្ហើយមានរងសពប្រាំវិញ្ញាទាំងឡាយគ្រប់គ្នាបាទទូចៅបានសពបានចម្រើនណាដល់មានយកទៅរាប់បានចុះហ្នឹងហើយជួយចុះអឺតែយោផ្សេងផ្សេងទុកនឹងទៅណាបាទផ្សេងទេខោផ្សេងផ្សេងទុកនឹងចុះអើដឹងស្រាក់ពីណាទេទុកនឹងចុះកូនណាអើច្រឡំគ្នាដឹងអីណាអត់អីទុកទុកនឹងហ្នឹងទុកនឹងដល់នេះលោកឆាន់ហ្នឹងដាក់ចូលក្រោមវាសុខទុកនឹងហ្នឹងហើយចង្អៀតកូនចៅមកក្រោយណាអើយកូនចៅខនមកដល់ដែរហើយកូនចៅខនកូនចៅខៃអូមកតាំងពីកូនកំពុងធំកំពុងអីមកអស់ហើយណាអើអេអីតាមគោកអើអូសំបីតែពលិញវៀងក៏មកដែរពលិញវៀងណាអើពលិញវៀងអើមកអស់ហើយអ្នកវៀងអ្នកមិនវៀងអីមកអស់ហើយពលិញតែអំសៃមកអស់ហើយអើសាធុសាធុហ្នឹងហើយណាប្រគេនមកកូនឆៃចឹងប្រគេនញាតិញោមនៅខាងនោះញោមប្រគេនមកញោមអើកូនចៅប្រគេននំអាងបានស្ដាប់អើប្រធមអញ្ចឹងមកមកអឺបានសុខបានចម្រើនណាអឺនឹងសាធុសាធុសាធុអឺហ្នឹងហើយតាំងចិត្តស្ដាប់ប្រធមមកតទៅទៀតនៅទីយុទីយិកាហើយទៅឲ្យហើយអំពីលោកនេះរមែងសម្រាប់ផលដល់អ្នកទៅកាន់បរលោកហើយដូច្នោះឯងឯជាតាំងបតិតាំងទៅមហាខពមេវសម័យចតោសុខអត្តផលគឺផលជាទីគាប់ចិត្តដែលអ្នកចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួចរាល់ទាន់ចិត្តសាពេលបរិញ្ញាសង្កាបាសំដំរែត្រឹងពួងចូលពេញដល់អ្នកចន្ទោតរសាយថាភ្នោសាដោយកាមនីមានរស្មីរងរឿងជាកែវសាអាចញ្ញាសក្តីឲ្យសម្រេចបានសូមអនុមោទនាប៉ណ្ណឹងចោះណាយកបាយទៅរាប់បាតទេធ្លាប់ផ្សេងផ្សេងទុកនឹងហើយបាទមកមកដល់ទៀតហើយមកកូនចៅមកដល់ទៀតហើយសុខលាភបើផាស៊ីទុំឈីទុំឈៀកទុំឆោញទុំឆោញអីមកអស់ហើយមកមកចូលមកខាងណាចូលទៀតណាបាទ